សួស្តីទាំងអស់គ្នាថ្ងៃនេះថ្ងៃអាទិត្យទី17ខែ November ខែវិច្ឆិកាហើយថ្ងៃហ្នឹងពួកខ្ញុំមកមើលកូនឈើហើយនឹងមកដុតពោតហើយនឹងអាំងត្រីអីដែរអញ្ចឹង vlog ថ្ងៃនេះនឹងបង្ហាញអ្នកទាំងអស់គ្នាពីការដុតពោតហើយនឹងអាំងត្រីអូខេ let enjoy with my vlog ហើយនេះកូនកញ្ញូងរបស់ពួកខ្ញុំប្រហែលជា1000ដើមជាងតែងប់ចឹងអស់ខ្លះហើយនេះបងយើងដាំអាម៉ាន់ខែហើយកញ្ញូងនេះ3ខែហើយកូនកញ្ញូងកាលខែនៅធ្លាក់ភ្លៀងវារៀងលាស់ខ្ចីបន្តិចដល់ពេលក្តៅស្លឹកចាប់ដើមក្រហមហើយជាក្តៅពេកដល់ពេលក្តៅអញ្ចឹងក្រហមហើយវាអាចជ្រុះស្លឹកវាអត់សូវល្អដូចខែផ្សាយហើយតិចទៀតបងពួកខ្ញុំដាក់ជីអត់ទាន់បានដាក់ជីទេបន្តែអត់ទាន់ដាក់ជីបន្តែវាល្អខ្លះខ្លះដែរហើយនិយាយទៅដីវាល្អស្រាប់ដីល្អស្រាប់បន្តែដីឡើងសស្គូអានេះតួចុះហ្នឹងគេនេះកម្មកោជំនាញចោមមុខអស់ហើយនេះតាអើយខ្លាំងហើយធ្វើមិនដឹងទេហើយនេះស្អីគេជំនួយការរបស់កម្មកោនេះកម្មកោកម្មកោឲ្យខ្លួនឯងកម្មកោឲ្យខ្លួនឯងកូនឈើនេះដាំ3ខែហើយនេះដីពួកខ្ញុំសសវាដូចថាវាអត់ទឹកអត់ទឹកដីនេះដីខ្សាច់ហ៎ដីវាមិនសូវល្អអីណាស់ណាប៉ុន្តែដាំកញ្ញូងបានដីនេះហ៎នំខ្មែរទៀតអានេះខែនំអីគេចង់ចោលអឺនំចោលប្រៃចង់ឡើងជាងឯងនិយាយច្រើនគេជ្រេញមែនហ្នឹងហើយដឹងមកតាមព្រឹកអីក៏ប្រចង់គ្នាហ្នឹងខាងមកហើយគ្នាមកដូចគ្នាទៅនៅប្រទេសដាក់គ្នាកំអីកំអីប្តីយករឿងអញ្ចឹងឲ្យយកកូនយកប្អូនមកហ្នឹងប្អូនជាមុខខ្ញុំញ៉ាំអត់មករងខាងញ៉ាំប្រហែលជា5ឆ្នាំឯងមកទៅโอเคឥឡូវពួកខ្ញុំចងកូនឈើហើយហើយពួកខ្ញុំចេញដំណើរទៅដុតពូតអត់តមានពោតផងបងពោតណក់ណក់បីផងដុតផងត្រីមុនបាយសិនបាយសិនអានេះថៃសែហ្មងឲ្យពូថៃសែបងអត់ដាក់តែនេះយកជួយដាក់ថែមទៀតអត់ទេជួយបងដាក់ទៅគុំតាមមកនេះទៀតញ៉ាំទឹកហើយអត់ទេធំធំទៀតធំទៀតចុះអើហើយមិនអត់កពប់អស់នៅបងអស់នៅបងអស់យកតាកទៀងទៅអស់ហើយបងចុះyou
ក្រោយហ្នឹងបានតែបានតែ10គីឡូដល់ជាខែក្រោយតាមប្រហោងចាំមើលគាត់យកឆ្អើរប្រឡងប្រហោងជូនលេខនេះមកកណ្ដោគាត់ទីមកអូទីមកតាមផ្លូវនោះខ្ញុំចង់ទីមកជួបពេលខាងគាត់ហើយนายเอ้ยน้ำปนน้ำอันให้กระดังอันอะไรจะอันให้เรายิ้มพลุมวยสั่นใครไปกระดังเอ้ยแต่ยังมั้งจะชอบตรงข้างน้ำอาเขาน้ำนำเด้อยังติ๊กมาตึงกับเป็ดนำเป็ดมาลงดาวยังโอ้ยกล้องแคมป์แมนมุ้ยสันลงมันมวยยังลงมาลองแช่อ่ะคือจะตะไคร้ตะไคร้ควายใช่เอ้ยก็แทงกล้องมวยพวกย่องจะแทงอดอลโซดาเหรอพวกย่องจังเอาเสียกระรองเข้าตะโพกញ៉ាំក្អែតអូននេះលក់អញ្ញាណានេះមកជូព្រឹកលៀងតាមនេះចង់ចូលវានេះទឹកចង់ចូលមួយដល់ចូលមួយដល់អូទីញ៉ាំទៅយូរទៅទូចអីមិនមានអីទេអូអញ10ពូចបើយកដល់ខ្ញុំឆ្អិនទេសួរអងជិងហៅខ្ញុំកក់អីណាអូវាអត់ទាន់ខ្លោយតែអាញ៉ាំបានតែឆៅអញ្ចឹងកដៅអានហើយវាដូចពោតស្ងោអញ្ចឹងញ៉ាំបានផ្អែមបានហើយអរគុណច្រើនមកចាំគូតរួចទៀតមកខ្ញុំឡើយខ្ញុំមកដល់តាបងស្រីដែលគាត់មើលដីចាកាឲ្យហ្នឹងហើយថតតាមក្បែរក្បែរផ្ទះគាត់តិចតែនេះគេហៅអូក្រាឬក៏ហៅពោតប្រាំងនេះត្រូវមានសัตว์មានសัตว์អីទេគុំលើដើមចិត្តទុំហើយដើមហ្នឹងជូរល្មម
ឥឡូវខ្ញុំសូមបញ្ចប់ប្លុកខ្ញុំត្រឹមហ្នឹងខ្ញុំវិលត្រឡប់ទៅម្ពិញវិញហើយហើយអរគុណច្រើនអ្នកនរគ្នាដែលបានតាមដានទស្សនាប្លុករបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណជួបគ្នាឱកាសក្រោយ